សាក្មួយខ្ញុំជនជាតិអាមេរិកាំងសិតកូនរបស់លោកបណ្ឌិតបងតែក្ដីចេះអសស្អាតមើលស្អាតមែនតើមើលនេះឥឡូវឡើយមែន12ឆ្នាំហ៎ហើយរៀនថ្នាក់ទី1ថ្នាក់ទី7អូហើយនេះឯណែនាំបងប្អូនពីអ្វីដែលឡើយ49ខុសតែមួយហ៎អត់ទេខុសតែ2ប៉ុន្តែគាត់ដាក់បន្ទុកសម្រាប់សំណួរទាំងពីរអញ្ចឹងហើយពិបាកអសខ្មែរពិបាកហើយចូលមកក៏ខំរៀនដែរប៉ាអាចខំរៀនចឹងក៏ប៉ិតវាល្អតាកូនជំនឿខ្មែរណាស្រឡាញ់ខ្មែរអត់ស្រឡាញ់ចឹងរៀនចប់អត់ចង់ចង់ចម្រាញ់ឬកូនចម្រាញ់ខ្លួនឯងទឹកពីរហេត្រូវតែមានអាណាព្យាបាលជួយណែនាំដែរនេះអញ្ចឹងល្អនេះហើយសរសេរមើលអសនេះអានទីម៉ាំនេះស្អីគេនេះការចម្លងកម្ដៅគឺជាការបញ្ជូនកម្ដៅពីអង្គធាតុមួយដែលមានសីតុណ្ហភាពខ្ពស់ទៅអង្គធាតុមួយទៀតដែលមានសីតុណ្ហភាពទាបអង្គធាតុអីគេអង្គធាតុហ្នឹងអង្គធាតុអ្វីមួយដូចដែកឬកែវឬឈើឬមួយបងគេយើងល្អមែនអង្គធាតុមានផ្លាស្ទិកឈើស្ពាន់អានេះគេហៅអង្គធាតុយ៉ារៀនពាក្យថ្មីមកទៀតក្មួយឆ្លាក់ជាងខ្ញុំមកខ្ញុំចង់38ក្មួយតំអាយុ12ឆ្នាំចេះមិញខ្ញុំថាថ្ងៃណាមួយខ្ញុំចេះជាងគាត់តែខ្ញុំថាគ្មានថ្ងៃដល់ហើយសង្សារបន្ទាប់ពីបងប្អូនបានមើលវីដេអូមួយនេះហើយខ្ញុំជឿជាក់ថាបងប្អូននឹងមានអារម្មណ៍ភ្ញាក់ផ្អើលនិងរំភើបជាពន់ពេកដែលក្មួយស្រីរបស់បងប្រុស Lyford និយាយភាសាយ៉ាងច្បាស់និងខិតខំរៀនភាសាខ្មែរទាំងដែលក្មួយស្រីគឺជាកូនកាត់អាមេរិកាំងកូរ៉េដែលឪពុកគឺជាជនជាតិអាមេរិកាំងចូលសញ្ជាតិខ្មែរនិងម្ដាយគឺជាជនជាតិកូរ៉េជាការប៉ុណ្ណាបងប្អូនស្រី Lyla ត្រូវជាក្មួយរបស់បងប្រុស Yuri ដែលមានអាយុ12ឆ្នាំហើយបច្ចុប្បន្ននេះបងស្រីLyla កំពុងតែបន្តការសិក្សានៅថ្នាក់ទី7ប៉ុន្តែបងប្អូនក៏លេចមកមើលអក្សររបស់បងស្រីLylaជាមួយនឹងការនិយាយរបស់បងយើងអាចនិយាយបានថាបងស្រីពិតជាព្យាយាមក្នុងការខិតខំរៀនសូត្រនៅអក្សរខ្មែរហើយអក្សរក៏ស្អាតហើយឆ្លាតភាសាខ្មែរក៏និយាយពីរោះលាយឡំជាមួយនឹងចំណេះដឹងហើយមានទេពកោសល្យនៅក្នុងការបញ្យល់នៅអត្ថន័យពាក្យមួយចំនួនយ៉ាងក្បោះក្បាយទៅកាន់បងប្រុស Yuri ទៀតផងហើយនៅក្នុងចំណុចមួយនេះខ្ញុំសូមស្ញែកសរសើរនិងអរគុណទៅកាន់ប៉ាម៉ាក់របស់បងស្រីLylaដែលតែងតែលើកទឹកចិត្តកូនធ្វើជាឪពុកដែលមានគំរូភាពចំពោះកូននិងណែនាំឲ្យកូនរៀននៅភាសាខ្មែរបានយ៉ាងល្អទៀតផងខ្ញុំពិតជាសប្បាយចិត្តមែនទែននៅពេលដែលឮដំណឹងមួយនេះនៅពេលដែលខ្ញុំនិយាយដល់ចំណុចនេះខ្ញុំបាននឹកឃើញនៅសុភាសិតខ្មែរមួយពោលថាដំដែកតននៅក្តៅប្រដៅកូនចៅតននៅក្មេងខ្ញុំស្រឡាញ់សុភាសិតនេះមែនទែនចិញ្ចឹមកូននេះណាបើមិនទីឬក៏ពុតកូនឲ្យកូនដើរតាមគន្លងធម៌នោះទេពេលដែលកូនធំឡើងអ្នកដែលពិបាកនោះគឺឪពុកម្ដាយនេះឯងអត្តចរិតក្មេងនៅពីតូចងាយក្នុងការណែនាំងាយនៅក្នុងការបង្រៀនងាយនៅក្នុងការលត់ដំងាយនៅក្នុងការនិយាយដូច្នេះហើយឪពុកម្ដាយគួរតែលត់ដំកូនទាន់កូននៅក្មេងកុំចាំព្យាយាមដល់កូនធំឡើងចាំនិយាយការដែលយើងចាំតែកូនធំឡើងចាក់និយាយដូចតែសុភាសិតខ្មែរពោលអញ្ចឹងដំដែកតន់នៅក្តៅបើសិនជាដែកតិចហើយគឺយើងពិបាកក្នុងការដំពុតកូនគឺពុតនៅក្មេងបើធំហើយក៏យើងពិបាកពុតដែរអញ្ចឹងហើយសង្ឃឹមថាបងប្អូននឹងយល់នៅអត្ថន័យមួយនេះសូមអរគុណពីកម្មវិធីវិទ្យាក្រពុយ